ចឹងខ្ញុំបាទសូមបន្តទៀតដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវបាទឆ្នាំឆ្លូវរាសីរបស់លោកអ្នកប្រចាំខែអឺមិថុនាឆ្នាំ2024គឺលេខសំណាងគឺលេខ835ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសូមលោកអ្នកខមមិនលេខ835ហើយពណ៌សំណាងរបស់លោកអ្នកគឺពណ៌ក្រហមណាពណ៌ក្រហមគឺជាពណ៌នាមមានលាភមានជ័យនាំសុខនាំចម្រើនពណ៌ក្រហមគឺជាពណ៌នាំហេងដល់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសូមខមមិនលេខសំណាងទៅគឺលេខ835ហើយពណ៌សំណាងពណ៌ក្រហមណាដើម្បីនាំលាភនាំសំណាងទាំងអស់គ្នាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់លោកអ្នកប្រចាំខែ6ដើមខែលោកអ្នកនឹងមានរឿងឆ្លោះគ្នាជាមួយនឹងស្វាមីឬមួយក៏មានរឿងឆ្លោះគ្នាប្តីប្រពន្ធបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវនឹងដើមខែលោកអ្នកនឹងឆ្លោះគ្នានឹងឆ្លោះគ្នាជាមួយនឹងប្តីឆ្លោះគ្នាជាមួយប្រពន្ធឆ្លោះគ្នាជាមួយគូសង្សារហើយអ្នកខ្លះមិនបាច់ចាំដើមខែតនទេឆ្លោះគ្នាចាប់តាំងពីថ្ងៃនឹងទៅហើយនេះថ្ងៃនឹងថ្ងៃប៉ុន្មានថ្ងៃនឹងគឺថ្ងៃ31អញ្ចឹងអ្នកខ្លះឆ្លោះគ្នាតាំងពីថ្ងៃនឹងអ្នកខ្លះឆ្លោះគ្នាតាំងពីថ្ងៃម្សិលមិញមកម៉េចបាទអញ្ចឹងយើងត្រូវអត់ធ្មត់ណាព្រោះពាក្យខ្មែរគេថាកាលណាតែឆ្លោះវាគឺវាខាតហើយវាអត់ចំណេញទេឆ្លោះគ្នាវាខឹងវាខូចខួរក្បាលឆ្លោះគ្នាវាខឹងវាអត់បានរស់ស៊ីវាខាតប្រយោជន៍អញ្ចឹងឆ្លោះគ្នាដាច់របបព្រោះដេកបាយខ្នងបានរបបណាទៀតអញ្ចឹងការឆ្លោះគ្នាគឺត្រូវតែអត់ធ្មត់អត់អោនអត់ជាស្រេចឲ្យគ្នាចឹងបើអ្នកដែលឆ្លោះគ្នាហើយយើងត្រូវតែរក្សាចិត្តឲ្យរឹងមាំកុំតបបន្តទៀតប៉ុន្តែបើយើងមិនទាន់ឆ្លោះគ្នាទេយើងត្រូវតែខំមាត់សង្កត់ចិត្តកុំឲ្យមានការឆ្លោះបកែកគ្នាកើតឡើងចឹងខ្ញុំសូមឲ្យបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានឹងជាពិសេសអ្នកដែលកើតឆ្នាំឆ្លូវសូមលោកអ្នកសម្រួមចិត្តឲ្យបានច្រើនកុំឲ្យឆ្លោះគ្នាណាបងប្អូនណាបាទកុំឲ្យឆ្លោះគ្នាចឹងចន្លោះពីថ្ងៃដើមខែហ្នឹងគឺបងប្អូនត្រូវតែមានការឆ្លោះគ្នាបន្តិចបន្តួចហើយណាបងប្អូនណាបាទហើយលោកអ្នកដែលកើតឆ្នាំឆ្លូវដដែលហ្នឹងគឺចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី13បាទពីថ្ងៃទី8ដល់ថ្ងៃទី13ខែ6ហ្នឹងលោកអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងលោកអ្នកនឹងគេហៅថាលក់របស់ដាច់ណាបងប្អូនណាបាទលក់របស់ដាច់ណាយើងចាំមើលថាតើយើងលក់របស់អ្វីដែរលោកអ្នកដែលកើតឆ្នាំឆ្លូវចាប់ពីថ្ងៃទី8ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2024ហ្នឹងគឺពីថ្ងៃទី8ដល់ថ្ងៃ13ហ្នឹងគឺអ្នកឆ្នាំឆ្លូវនឹងលក់របស់ដាច់ហើយសួរថារបស់នឹងរបស់អ្វីគឺយើងក៏មិនទាន់ដឹងថាជារបស់អ្វីដែរប៉ុន្តែគេថានឹងលក់របស់ដាច់អញ្ចឹងខ្ញុំមានតែសង្ឃឹមហើយនឹងឲ្យពើឲ្យជ័យដល់លោកអ្នកថាសូមឲ្យលោកអ្នកទាំងអស់លក់របស់ដែលលោកអ្នកចង់នោះឧទាហរណ៍ថាយើងចង់លក់ឡានយើងចង់លក់ម៉ូតូយើងចង់លក់ដីធ្លីផ្ទះសំបែងឬមួយយើងចង់លក់អ្វីមួយនោះសូមឲ្យយើងលក់ដាច់ដូចបំណងអញ្ចឹងពីថ្ងៃទី8ដល់ថ្ងៃទី13ខែ6ហ្នឹងគឺអ្នកដែលកើតឆ្នាំឆ្លូវនឹងលក់របស់ដាច់របស់ហ្នឹងលក់យូរហើយលក់អត់ចេញទេរបស់ហ្នឹងគឺជារបស់ដែលយើងទុកសម្រាប់ដោះតល់អញ្ចឹងឥឡូវហ្នឹងយើងបានដោះតល់ហើយហើយអញ្ចឹងយើងបានលក់របស់ដាច់ហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកត្រូវទៅលក់របស់ហ្នឹងចេញទៅដើម្បីដោះតល់អញ្ចឹងខ្ញុំជូនពរណាលោកអ្នកចង់លក់អីឲ្យលក់បានចោះនៅចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី13ខែ6ហ្នឹងឲ្យលក់របស់ដាច់ណាបងប្អូនណាបាទពីថ្ងៃទី17ដល់ថ្ងៃទី21លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងសូមកុំធ្វើដំណើរឆ្ងាយបាទកុំដើរឆ្ងាយណាបងប្អូនណាបាទ
ឆ្នាំឆ្លូវនឹងពីថ្ងៃទី17ដល់ថ្ងៃទី21បើមិនចាំបាច់ទេលោកអ្នកកុំដើរឆ្ងាយណាលោកអ្នកគួរតែនៅផ្ទះឬមួយក៏ធ្វើដំណើរដោយមានការប្រុងប្រយ័ត្នពីព្រោះលេខគេថាចន្លោះពីថ្ងៃទី17ដល់ថ្ងៃទី21ហ្នឹងគឺអាចមានបញ្ហាអាចមានរឿងរ៉ាវកើតឡើងជាយថាហេតុអញ្ចឹងពីថ្ងៃ17ដល់ថ្ងៃទី21ហ្នឹងសូមលោកអ្នកកុំដើរឆ្ងាយឲ្យសោះបាទកុំដើរឆ្ងាយណាហើយបើសិនជាដើរដូចខ្ញុំបានប្រាប់អញ្ចឹងថាដើរឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងដើរឲ្យមាន3ស្ដីឲ្យមាន4ហ្នឹងទៅណាកុំទៅម្នាក់ឯងកុំជិះម៉ូតូម្នាក់ឯងកុំបើកឡានម្នាក់ឯងត្រូវរកភរិយារកកូនចៅឲ្យទៅជាមួយអញ្ចឹងយើងត្រូវតែទៅជាមួយទៅកុំទៅណាម្នាក់ឯងណាពីថ្ងៃ17ដល់ថ្ងៃទី21ហ្នឹងសូមចូលមានការប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរហើយបើចាំបាច់ត្រូវតែទៅទេសូមកុំបើកឡានពេលយប់ត្រូវទៅពីល្ងាចត្រូវទៅពីព្រឹកអីអញ្ចឹងទៅកុំធ្វើដំណើរមុនព្រះអាទិត្យរះអានឹងអត់ល្អទេណាពីថ្ងៃ17ដល់ថ្ងៃទី21ពីថ្ងៃ23ដល់ថ្ងៃ25តោមពាកសំដីណាតោមពាកតោមសំដីពីថ្ងៃទី23ដល់ថ្ងៃទី25ខែ6ហ្នឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺតោមពាកសំដីរាល់ពាកសំដីពាកពេចដែលនិយាយទៅកាន់អ្នកណាមួយគឺសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចកុំចេះតែនិយាយណាបាទពេលខ្លះយើងគិតថាអូយើងនិយាយពាកហ្នឹងគឺនិយាយឲ្យគេល្អយើងនិយាយពាកហ្នឹងគឺនិយាយឲ្យគេហ្នឹងគេហៅថាល្អប៉ុន្តែវាមិនល្អដូចអ្វីដែលយើងគិតណាបាទវាអត់មានអ្វីដែលល្អដូចយើងគិតវាស្រាប់តែរឿងដែលយើងនិយាយចេញក្នុងលក្ខណៈលេងសើចឬមួយក៏ផ្ដល់ដំបូន្មានឲ្យគេល្អវាបែរជាគេមិនបានតបស្នងសងគុណយើងឲ្យល្អវិញណាបាទគឺគេត្រឡប់មកជាការប្រកាន់ខឹងយើងឬមួយក៏អាចពីរឿងតូចទៅជារឿងធំចឹងចន្លោះពីថ្ងៃទី23ដល់ថ្ងៃទី25ហ្នឹងគឺសូមឲ្យបងប្អូនកូនក្មួយដែលកើតនៅឆ្នាំឆ្លូវទាំងអស់ហ្នឹងត្រូវប្រយ័ត្នពាក្យប្រយ័ត្នសម្ដីហើយធ្វើអ្វីមួយដែលមានការប្រុងប្រយ័ត្នបាទហើយពីថ្ងៃទី28ដល់ដាច់ខែបាទពីថ្ងៃទី28ដល់ដាច់ខែលោកអ្នកនឹងមានដំណឹងល្អមានដំណឹងល្អណាបងប្អូនណាបាទមានដំណឹងល្អហ្នឹងបានន័យថារឿងដែលយើងទន្ទឹងរង់ចាំយូរហើយឧទាហរណ៍ថាយើងពឹងពាក់គេឲ្យគេជួយកិច្ចការងារយើងយើងពឹងពាក់គេឲ្យគេធ្វើអីមួយឬមួយក៏យើងសុំស្រឡាញ់គេយូរហើយគេអត់ទាន់បានផ្ដល់ចម្លើយឲ្យយើងគឺយើងនឹងលឺដំណឹងល្អហើយបាទចាប់ពីថ្ងៃទី28ចុងខែ6នឹងតទៅគឺយើងនឹងលឺដំណឹងល្អអញ្ចឹងដំណឹងល្អគឺជាដំណឹងអីដំណឹងអ្វីក៏ដោយឲ្យតែជាដំណឹងដែលល្អដែលជាដំណឹងមកនាំការចំណេញមិនមែនដំណឹងខាតទេណាឧទាហរណ៍យើងចង់បានកូនយើងរៀបការយូរហើយអត់មានកូនស្រាប់តែដល់ថ្ងៃ28ហ្នឹងស្រាប់តែយើងនឹងមានដំណឹងថាអូយើងនឹងមានកូនយើងធ្វើការនឹងយូរហើយប៉ុន្តែអត់ទាន់បានផលចំណេញស្រាប់តែពីថ្ងៃទី28ហ្នឹងគឺយើងចំណេញបាទអញ្ចឹងពីថ្ងៃទី28ដល់ថ្ងៃដាច់ខែហ្នឹងគឺយើងនឹងទទួលបាននៅគេហៅថាដំណឹងល្អអញ្ចឹងដំណឹងល្អហ្នឹងគឺជាដំណឹងមួយដែលជាដំណឹងជួយឲ្យយើងនឹងសប្បាយចិត្តហើយជួយឲ្យយើងនឹងរីកចម្រើនហើយជួយឲ្យយើងនឹងល្អទៀតអញ្ចឹងសូមឲ្យដំណឹងដែលល្អទាំងអស់ហ្នឹងคล้ายទៅជាដំណឹងជួយឲ្យយើងបានសម្រេចនៅអ្វីដែលយើងប្រាថ្នាចង់បានណាបាទប្រាថ្នាចង់បានអញ្ចឹងយើងចង់បានអីខ្លះយើងចង់រងចាំដំណឹងអីខ្លះរងចាំធ្លាក់ឈ្មោះរងចាំសម្ភារទៅនៅអាមេរិករងចាំចង់បានប្តី
កូនយើងចង់ប្រឡងក្របខ័ណ្ឌជាប់ឬមួយក៏យ៉ាងម៉េចអាហ្នឹងគឺយើងនឹងទទួលបាននៅភាពលៀបសំណាងមកវិញហើយអញ្ចឹងសូមជូនពរលោកអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងអស់ហ្នឹងបានសុខសប្បាយអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ835ហើយពណ៌សំណាងគឺពណ៌ក្រហមណាខមមិនទាំងអស់គ្នាយកលៀបយកជ័យទាំងអស់គ្នាណាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទអញ្ចឹងអ្នកណាខមមិនមិនទាន់ខមមិនទេសូមខមមិនហើយខមមិននៅលេខសំណាងនឹងឲ្យជួយ share នៅវីដេអូនេះម្នាក់3ដងដើម្បីយកលៀបដើម្បីយកសំណាងដើម្បីយកហេងទាំងអស់គ្នាបងប្អូនកូនក្មួយមួយរយៈនេះគាត់សួរខ្ញុំថាហេតុអីបានខ្ញុំអត់ដែរឡាយមកពីបងប្អូនអត់បានមើលខ្ញុំឡាយរាល់ថ្ងៃថ្ងៃខ្លះខ្ញុំឡាយមួយថ្ងៃ2ដងក៏មានដែរណាបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកណាមិនទាន់ដាក់តាមដានផេកលោកគ្រូទេលោកអ្នកដាក់តាមដានផេកទៅអង់គ្លេសគេហៅ follow ប៉ុន្តែយើងដែលមិនទាន់តាមដានផេកទេខ្មែរគឺយើងតាមដានទៅយើង follow ទៅ follow ហើយគឺរាល់សកម្មភាពដែលលោកគ្រូបានឡាយគឺអ្នកទាំងអស់គ្នានឹងបានឃើញហើយអញ្ចឹងអ្នកមួយចំនួនគាត់ថាអត់ឃើញលោកគ្រូឡាយប៉ុន្តែលោកគ្រូឡាយរាល់ថ្ងៃអត់ដែលខានទេមួយថ្ងៃឡាយ2ដងក៏មានដែរអញ្ចឹងបងប្អូនដែលកំពុងតាមដានទស្សនានឹងជួយ follow page ឬមួយក៏តាមដាន page នឹងផងតោះមានកន្លែងតាមដានហើយអញ្ចឹងបងប្អូនចុចតាមដានទៅបែរថាជាប់ហើយរាល់សកម្មភាពរាល់លោកគ្រូទូទាយនៅរាសីរាល់លោកគ្រូឡាយគឺលោកអ្នកនឹងបានឃើញហើយណាបងប្អូនណាបាទអញ្ចឹងអរគុណណាសូមលោកអ្នកជួយតាមដាន page ផងខ្ញុំបន្តខ្ញុំសូមទូទាយជាបន្តទៀតដល់កូនចៅដែលកើតនៅឆ្នាំខាលអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលលេខសំណាងរបស់លោកអ្នកសម្រាប់ប្រើប្រាស់រាសីនៅក្នុងខែមិថុនាខែ6ហ្នឹងគឺលេខ348ពណ៌សំណាងពណ៌លឿងឆ្នាំខាលលេខសំណាង348ពណ៌សំណាងពណ៌លឿងណាបាទអញ្ចឹងសូមបងប្អូនកូនក្មួយដែលកើតនៅឆ្នាំខាលទាំងអស់សូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ348ហើយលោកអ្នកแชร์នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ348លេខ348គឺជាលេខនាំលៀបនាំសំណាងលេខ348គឺជាលេខនាំមកនៅសេចក្តីសុខសេចក្តីចម្រើនជូនដល់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលសូមខមមិនលេខ348ហើយពណ៌សំណាងពណ៌លឿងអញ្ចឹងលោកអ្នកស្អែកដើមខែគួររអាវពណ៌លឿងពាក់ដើម្បីនាំលៀបនាំជ័យជូនលោកអ្នកឲ្យលោកអ្នកសម្រេចបានកិច្ចការងារផ្សេងផ្សេងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលនេះដើមខែគឺលោកអ្នកនឹងអាចដូរការងារថ្មីបានដើមខែលោកអ្នកនឹងដូរការងារថ្មីបានណាលោកអ្នកដែលកើតឆ្នាំខាលអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលដើមខែ6ចូលមកដល់ការងារចាស់ដែលយើងកំពុងស្មុគស្មាញការងារចាស់ដែលយើងធុញទ្រាន់ការងារចាស់ដែលយើងមិនសប្បាយចិត្តហើយយើងចង់ផ្លាស់ប្ដូរជាយូរមកហើយនោះគឺយើងនឹងបានផ្លាស់ប្ដូរដូចចិត្តដូចបំណងនៅដើមខែ6ហ្នឹងអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលដើមខែ6ហ្នឹងគឺលោកអ្នកនឹងអាចផ្លាស់ប្ដូរការងារថ្មីបានហើយហើយបានប្រាក់ខែខ្ពស់ទៀតណាបាទអញ្ចឹងអ្នកណាខ្លះដែលកើតឆ្នាំខាលហើយមានបំណងចង់ដូរការងារបានគឺដើមខែ6ហ្នឹងដូរការងារថ្មីបានហើយឬមួយក៏យើងលឺដំណឹងល្អទៀតណាលឺដំណឹងល្អបែរថាពេលខ្លះមិនទាន់ដូរភ្លាមទេប៉ុន្តែលឺដំណឹងល្អថាយើងនឹងអាចមានការងារថ្មីធ្វើគឺកន្លែងចាស់ហ្នឹងគឺឆ្អែតអីណាធ្វើការយូរហើយមេមិនឲ្យតម្លៃធ្វើការយូរហើយមេដូចមិនសូវយកចិត្តទុកដាក់អញ្ចឹងពីថ្ងៃទី1ស្អែកទៅយើងនឹងដឹងតំណែងភ្លាមភ្លាមហីថាយើងនឹងទទួលបាននៅអវ័យណាបាទអញ្ចឹងដើមខែចូលមកភ្លាមលោកអ្នកកើតឆ្នាំខាលហ្នឹងគឺនឹងដូរការងារថ្មីហើយណាបាទ
ហើយលោកអ្នកដែលកើតនៅឆ្នាំខាលដដែលលោកអ្នកដែលកើតនៅឆ្នាំខាលដដែលពីថ្ងៃទី8ដល់ថ្ងៃទី12គឺមានគេសងលុយបាទលោកអ្នកកើតឆ្នាំខាលដដែលពីថ្ងៃទី8ដល់ថ្ងៃទី12គឺលោកអ្នកនឹងមានគេសងលុយហើយណាបាទអញ្ចឹងអ្នកណាខ្លះដែលកើតឆ្នាំខាលហើយឲ្យលុយគេខ្ចីឲ្យលុយគេជុំពាក់គេអត់សងបាទអញ្ចឹងពីថ្ងៃទី8ដល់ថ្ងៃទី12គឺលោកអ្នកដែលកើតឆ្នាំខាលហ្នឹងគឺនឹងមានគេសងលុយនឹងមានគេសងលុយប៉ុន្តែសួរថាគេសងទាំងអស់គេសងខ្លះឬសងប៉ុណ្ណាខ្ញុំអត់ដឹងទេដោយសារជើងលេខគេគាត់តែប្រាប់ថានឹងមានគេសងលុយចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី12អញ្ចឹង8 9 10 11 12 5ថ្ងៃហ្នឹងយើងចាំអ៊ុតមើលនៅក្នុងខែ6ហ្នឹងតើមានគេសងលុយដែរឬអត់អញ្ចឹងបងប្អូនចាំមើលណាអ្នកកើតឆ្នាំខាលបើមានគេសងអាហ្នឹងគឺល្អណាស់ហើយបើគេមិនសងទេអាហ្នឹងទៅទីពូជើងលេខប្រាប់ថានឹងមានគេសងលុយហើយពីថ្ងៃទី8ដល់ថ្ងៃទី12មានគេសងលុយហើយពីថ្ងៃទី20ដល់ថ្ងៃទី24ពីថ្ងៃទី20ដល់ថ្ងៃទី24លោកអ្នកដែលកើតនៅឆ្នាំខាលបាទលោកអ្នកនឹងដែលកើតនៅឆ្នាំខាលបាទគឺនឹងមានលៀបចូលមានលៀបចូលណាបងប្អូនណាបាទមានលៀបចូលនឹងលៀបអណ្ដែតទឹកលៀបផ្សងសំណាងលៀបចូលនឹងលៀបអណ្ដែតទឹកលៀបផ្សងសំណាងនឹងបានន័យថាលោកអ្នកអាចនឹងទទួលបាននៅលៀបដៃទឹកបែរថាផ្សងសំណាងយើងអាចត្រូវរង្វាន់អាចអីអញ្ចឹងណាឧបមាថាយើងទិញភេសជ្ជៈមកកំប៉ុងមកផឹកមកកោះមកត្រូវបានរង្វាន់ជាលុយជាយានជំនិះជាអីអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលហ្នឹងគឺថាពីថ្ងៃទី20ដល់ថ្ងៃទី24ហ្នឹងមានលៀបដៃទឹកអញ្ចឹងអ្នកណាខ្លះដែលចូលចិត្តផ្សងសំណាងអីអាហ្នឹងអាចទទួលបាននៅលៀបសំណាងចូលមកអញ្ចឹងសូមប្រសិទ្ធពរជ័យសិរីសួស្តីវិបុលសុខមហាប្រសើរជូនដល់លោកអ្នកដែលកើតនៅឆ្នាំខាលទាំងអស់ហ្នឹងសូមឲ្យលោកអ្នកមានលៀបមានជ័យហើយក៏ហេងហើយក៏កកកបរីកចម្រើនណាបាទរីកចម្រើនដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលហ្នឹងគឺមានលៀបចូលពីថ្ងៃទី20ដល់ថ្ងៃទី24លៀបហ្នឹងលៀបអណ្ដែតទឹកបាទលៀបអណ្ដែតទឹកណាបាទលៀបអណ្ដែតទឹកហ្នឹងបានន័យថាលៀបជួយឲ្យយើងនឹងមានលៀបដោយខ្លាំងលៀបអណ្ដែតទឹកបានន័យថាអាចត្រូវរង្វាន់អាចត្រូវឆ្នោតអាចត្រូវអីអញ្ចឹងទៅណាបាទអញ្ចឹងមានតែជូនពរឲ្យសុខសប្បាយឲ្យសំណាងល្អឲ្យហេងហើយឲ្យកកកបទាំងអស់គ្នានៅក្នុងខែ6ហ្នឹងជាពិសេសពីថ្ងៃទី20ដល់ថ្ងៃទី24ហ្នឹងសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងបាទមានលៀបចូលលៀបអណ្ដែតទឹកណាត្រូវឆ្នោតត្រូវអីចឹងទៅឬមួយក៏ឡើងបុណ្យស័កឡើងឋានៈឡើងតួនាទីរោស៊ីមានបានកកបរីកចម្រើនជានិច្ចនិរន្តររៀងទៅហើយលោកអ្នកដែលកើតឆ្នាំខាលចុងខែបែរថាចុងខែ6លោកអ្នកត្រូវតែថែរក្សាសុខភាពបន្តិចបាទលោកអ្នកនឹងមានជំងឺឈឺថ្កាត់ហើយជំងឺនឹងគឺពាក់ព័ន្ធជាមួយនឹងសុខភាពបន្តពូជមិនមែនជាជំងឺដែលឈឺរោគកាយខាងក្រៅទេហើយជាពិសេសនារីលោកអ្នកអាចមានរោគស្ត្រីឈឺផ្នែករោគស្ត្រីអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលហ្នឹងបើសិនជាបានទស្សនាហើយលោកអ្នកជានារីលោកអ្នកគួរទៅរមន្ទីរពេទ្យផ្នែកសម្ភពឲ្យគេពិនិត្យសុខភាពបន្តពូជរបស់យើងថាតើយើងនឹងឈឺអ្វីខ្លះ
ផ្នែកហ្នឹងយើងមានឈឺស្បូនយើងមានឈឺអីអីអាហ្នឹងខ្ញុំមិនដឹងទេណាបាននារីហើយបរោះក៏អញ្ចឹងដែរចុងខែ6ហ្នឹងអាចឈឺគឺជំងឺជំងឺតាក់ទងជាមួយនឹងសុខភាពបន្តពូជណាបាទជំងឺស្អីខ្លះដែលប្រុសយើងជួបប្រទះអាហ្នឹងខ្ញុំមិនដឹងដែរអញ្ចឹងសូមលោកអ្នកត្រូវតែពិនិត្យហើយនឹងគិតឲ្យមែនតែនចំពោះសុខភាពបន្តពូជហ្នឹងតើយើងឈឺអីយើងត្រូវទៅពិគ្រោះជាមួយនឹងក្រុមគ្រូពេទ្យជំនាញគេមានពេទ្យគេថាពេទ្យរោគស្ត្រីពេទ្យរោគបុរសហើយហ្នឹងយើងពិសាគ្នាទៅពូលេខគេថាចុងខែ6ហ្នឹងអាចមានជំងឺឈឺផ្នែកសុខភាពបន្តពូជណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលទាំងអស់លោកអ្នកប្រយ័ត្នមានលៀបច្រើននៅក្នុងខែ6ហ្នឹងប៉ុន្តែនៅចុងខែវាអាចមានបញ្ហាសុខភាពប៉ុនសុខភាពនឹងមិនមែនបេះដូងថ្លើមសួតប្រមាទទេវាអាចសុខភាពបន្តពូជបើស្ត្រីរោគស្ត្រីអញ្ចឹងទៅបើបរោះរោគបុរោះអញ្ចឹងទៅណាបាទប៉ុន្តែបរោះភាកច្រើនដូចមិនសូវមានជំងឺរោគបរោះទេប៉ុន្តែបើស្ត្រីគាត់អាចមានរោគស្ត្រីដូចជាធ្លាក់សអីជាដើមអញ្ចឹងណាបាទហើយបរោះមួយចំនួនសម្រាប់បរោះខលខូចអានឹងអាចមានជំងឺស្អីស្អីកាមរោគអីកើតឡើងអញ្ចឹងទៅណាបាទអញ្ចឹងត្រូវថែទាំសុខភាពឲ្យប្រយ័ត្នប្រយែងហើយបើខូចត្រូវចេះការពារខ្លួនកុំនាំរោគទាំងអស់នោះមកដាក់ឲ្យប្រពន្ធនៅផ្ទះដែលគាត់មិនដឹងអីណាត្រូវថែរក្សាសុខភាពណាបើឈឺតែឯងឈឺទៅមិនអីទេប៉ុន្តែពេលខ្លះវានាំឲ្យគេអ្នកដតីមកឈឺជាមួយដែរអញ្ចឹងសូមជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាអ្នកកើតឆ្នាំខានលេខសំណាងរបស់អស់លោកអ្នកគឺលេខ348ហើយពណ៌សំណាងគឺពណ៌លឿងណាបាទលោកអ្នកដែលកើតឆ្នាំខាលលេខសំណាង348ពណ៌សំណាងពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយយើងបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះរាសីរបស់លោកអ្នកសម្រាប់ខែមិថុនាខែ6លេខសំណាងគឺលេខ487ហើយពណ៌សំណាងបាទគឺពណ៌ស្លែលោកអ្នកកើតឆ្នាំថោះណាបងប្អូនណាបាទលោកអ្នកកើតឆ្នាំថោះលេខសំណាងគឺលេខ487ពណ៌សំណាងពណ៌ស្លែអញ្ចឹងសូមលោកអ្នកទាំងឡាយដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ487ហើយពណ៌សំណាងពណ៌ស្លែលោកអ្នកដែលកើតឆ្នាំថោះដើមខែ6ចូលមកដល់លោកអ្នកដែលកើតឆ្នាំថោះនោះគឺប្រយ័ត្នបាត់របស់ណាបងប្អូនណាបាទពូលេខគេមិនថាប្រយ័ត្នទេគេសរសេរថាបាត់របស់តែម្ដងអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះនៅដើមខែ6ខែមិថុនាហ្នឹងគឺលោកអ្នកបាត់របស់ប្រយ័ត្នបាត់របស់ណាអញ្ចឹងខ្ញុំសូមជូនពរឲ្យលោកអ្នកដែលកើតឆ្នាំថោះទាំងអស់កុំឲ្យបាត់របស់អីនៅដើមខែ6ហ្នឹងអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមលោកអ្នកកុំភ្លេចលេខសំណាងគឺលេខ487ហើយពណ៌សំណាងពណ៌ស្លែពណ៌ស្លែហ្នឹងគឺពណ៌បៃតងចាស់ណាបងប្អូនណាពណ៌បៃតងចាស់ពណ៌ខៀវដែរប៉ុនខៀវចាស់ស្លែណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះហ្នឹងខមមិនលេខសំណាងគឺលេខ487ពណ៌សំណាងពណ៌បៃតងចាស់ពណ៌ស្លែហើយលោកអ្នកដើមខែលោកអ្នកប្រយ័ត្នបាត់របស់ណាអញ្ចឹងរបស់ទ្រព្យដែលនៅនឹងខ្លួនគឺត្រូវប្រយ័ត្នផ្ដើមដំបូងទូរស័ព្ទដៃកាបូបលុយយានជំនិះណាមកជួបបាយធ្វើដំណើរឡានម៉ូតូអីហ្នឹងឬមួយក៏លុយកាក់ឬមួយក៏របស់របរគឺលោកអ្នកតោងឲ្យមានការប្រុងប្រយ័ត្នខ្ពស់បន្តិចបើមិនអញ្ចឹងទេគឺលោកអ្នកនឹងបាត់របស់ហើយពូលេខគេថាបាត់របស់ប៉ុន្តែខ្ញុំអត់ចង់ឲ្យលោកអ្នកបាត់របស់ទេប៉ុន្តែលោកអ្នកត្រូវតែប្រយ័ត្នបន្តិចដើមខែ
ចឹងប្រយ័ត្នពីថ្ងៃហ្នឹងទៅប្រយ័ត្នពីស្អែកទៅម៉ូតូទ្វាផ្ទះទ្វាលបងប្រយ័ត្នផ្លិចបិទលុយកាក់ចាក់សោតទុកដាក់ឲ្យបានត្រឹមត្រូវបើមិនដូច្នោះទេអាហ្នឹងនឹងមានការបាត់បង់ហើយអញ្ចឹងដើមខែប្រយ័ត្នបាត់របស់ណាបងប្អូនណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះប៉ុន្តែទោះបីជាយ៉ាងណាខ្ញុំសូមបួងសួងដល់គុណបុណ្យវត្ថុស័ក្តិសិទ្ធិទាំងឡាយសូមប្រទានពរប្រទានជ័យហើយសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់ហ្នឹងបាទកុំឲ្យមានការបាត់របស់អីហើយលោកអ្នកដែលកើតឆ្នាំថោះនឹងទៀតបាទពីថ្ងៃ9ដល់ថ្ងៃទី13បាទពីថ្ងៃ9ដល់ថ្ងៃទី13ខែ6ហ្នឹងលោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺគេថានឹងឡើងប្រាក់ខែបាទពីថ្ងៃ9ដល់ថ្ងៃទី13ខែពីថ្ងៃ9ដល់ថ្ងៃទី13ខែ6ហ្នឹងលោកអ្នកដែលកើតឆ្នាំថោះគឺលោកអ្នកនឹងឡើងប្រាក់ខែអញ្ចឹងឡើងប្រាក់ខែហ្នឹងបានន័យថាលោកអ្នកនឹងធ្វើការហើយគេនឹងឲ្យឡើងប្រាក់ខែឬមួយអាចឡើងបុណ្យស័កឡើងឋានៈឡើងតួនាទីណាបងប្អូនណាបើតើឡើងប្រាក់ខែមិនឡើងបុណ្យស័កកាលណាតើឡើងតួនាទីគឺនឹងឡើងបុណ្យស័កហើយបាទសុខតើគេឡើងប្រាក់ខែគេត្រូវឡើងតំណែងឲ្យយើងហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសម្រាប់អ្នកដែលជាមន្ត្រីរាជការជាប៉ូលីសជាទាហានជា PM អីលោកអ្នកអាចឡើងស័កអាចឡើងស័កចឹងចន្លោះពីថ្ងៃ9ដល់ថ្ងៃ13នឹងលោកអ្នកអាចឡើងបុណ្យឡើងស័កហើយឡើងប្រាក់ខែលោកអ្នករោស៊ីអ្វីលោកអ្នកធ្វើអីក៏បានកាក់កបដែរអញ្ចឹងពីថ្ងៃ9ដល់ថ្ងៃទី13នេះយើងចាំមើលថាតើយើងឡើងប្រាក់ខែបានប៉ុន្មានណាលោកអ្នកកើតឆ្នាំថោះណាបាទសម្រាប់អ្នកដែលជាអ្នកធ្វើការជាអ្នកមន្ត្រីរាជការអីជាដើមហើយបើសិនបើយើងជាមិនមែនអ្នកធ្វើការទេយើងជាអ្នករោស៊ីដូចសេងយីមដូចអីចឹងគាត់ជាអ្នកកាត់ដេរចឹងស្រាប់តែគាត់នឹងអាចកាត់ដេរកាត់អីដាច់ជាងមុនហើយមានភ្ញៀវមានអតិថិជនអីមកគាំទ្រគាត់ធ្វើឲ្យគាត់រកចំណូលបានច្រើនរាល់ដងខែ5គាត់រកបានមួយខែសល់តែ200ទេឧទាហរណ៍ស្រាប់តែចូលដល់ខែ6គាត់រកបានចូលឡើងដល់ទៅ1000អីចឹងទៅណាបាទអានឹងឯងគឺវានឹងបានល្អវានឹងបានប្រសើរឡើងមកវិញចឹងអត់មានបញ្ហាអីណាកើតឡើងទេគឺនឹងទទួលលៀបទទួលជ័យមកផ្ទួនផ្ទួនហើយណាបងប្អូនណាបាទអញ្ចឹងយើងកាលពីខែមុនយើងរកបាន500ខែនេះយើងរកបាន1000អញ្ចឹងសម្រាប់លោកអ្នកដែលកើតឆ្នាំថោះហ្នឹងឡើងបុណ្យស័កឡើងប្រាក់ខែឡើងតួនាទីណាបាទហើយបើអ្នករោស៊ីអាហ្នឹងមានលុយមានកាក់ហូរចូលអីជាដើមអញ្ចឹងទៅណាបាទពីថ្ងៃ9ដល់ថ្ងៃទី13ហើយពីថ្ងៃទី19ដល់ថ្ងៃទី22លោកអ្នកដែលកើតឆ្នាំថោះហ្នឹងឯងបាទពីថ្ងៃ19ដល់ថ្ងៃទី22លោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺដល់គូហើយបងប្អូនណាបាទដល់គូអញ្ចឹងអ្នកណាខ្លះដែលមិនទាន់ដល់គូកូនចៅទាំង1500នាក់ដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំហ្នឹងអ្នកណាខ្លះដែលមិនទាន់ដល់គូបាទលោកអ្នកខ្លះលោកអ្នកណាខ្លះដែលមិនទាន់ដល់គូអញ្ចឹងលោកអ្នកណាមិនទាន់ដល់គូនឹងអាចដល់គូនឹងអាចដល់គូចន្លោះពីថ្ងៃទី19ដល់ថ្ងៃទី22ខែ6ហ្នឹងគឺដល់គូអ្នកដែលមិនទាន់ដល់គូអ្នកដែលមិនទាន់មានប្តីអ្នកដែលមិនទាន់មានប្រពន្ធអ្នកដែលពោះម៉ាយអ្នកដែលមួយម៉ាយអ្នកដែលនៅ single ទាំងអស់គឺនឹងដល់គូហើយចន្លោះពីថ្ងៃ19ដល់ថ្ងៃទី22ហ្នឹងអញ្ចឹងលោកអ្នកដល់គូហើយមានលៀបមានជ័យមានលុយមានកាក់ហើយមានប្រពន្ធមានប្តីហើយបើសិនជាករណីអ្នកដែលមានគូហើយគាត់ឆ្លោះគ្នាគឺគាត់នឹងត្រូវរើគ្នាវិញ
ហើយក៏កាន់តែ sweet ជាងមុនកាន់តែស្អិតល្មួតជាងមុនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំថោះហ្នឹងដូចកូនតារា cooler អីហ្នឹងដូចកូនរកស្មីអានអីអញ្ចឹងគឺដល់គូហើយអញ្ចឹងយើងចាំមើលមើលតើគូរបស់គាត់ហ្នឹងគូអីទៅបាទជូនពរឲ្យគូហ្នឹងខ្លាចទៅជាគូដល់ល្អប៉ុន្តែបើយើងមានគូហើយតើមានអីដល់ទៀតអត់ដល់ទេប៉ុន្តែគូស្វាមីភរិយារបស់យើងហ្នឹងគាត់នឹងគូស្វាមីភរិយាយើងហ្នឹងនឹងស្រឡាញ់គ្នានឹងយោគយល់គ្នានឹងអត់ជាស្រ័យឲ្យគ្នាណាបាទអញ្ចឹងឲ្យសូមជូនពរឲ្យលោកកូនទាំងអស់លោកចៅទាំងអស់បានប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនដល់គូហើយប្តីប្រពន្ធកាន់តែស្រឡាញ់គ្នាមានសុភមង្គលហើយបើប្តីមានស្រីឲ្យត្រឡប់មកវិញបើប្រពន្ធបែកចិត្តឲ្យស្រឡាញ់គ្នាវិញក៏មានការប្រែប្រួលឡើយអញ្ចឹងណាបងប្អូនណាបាទពីថ្ងៃ19ដល់ថ្ងៃទី22យើងដល់គូណាបាទហើយពីថ្ងៃទី21ដល់ថ្ងៃទី23ពីថ្ងៃទី21ដល់ថ្ងៃទី23សម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគេថាលក់របស់ដាច់ណាបងប្អូនណាបាទលក់របស់ដាច់អញ្ចឹងតើការលក់របស់ដាច់របស់លោកអ្នកលក់អីទៅការលក់របស់ដាច់លោកអ្នកហ្នឹងលក់អីទៅគឺខ្ញុំអត់ដឹងថាលោកអ្នកលក់អ្វីទេប៉ុន្តែដឹងថាលោកអ្នកនឹងលក់របស់ដាច់នៅក្នុងឆ្នាំនៅក្នុងចន្លោះពីថ្ងៃទី21ដល់ថ្ងៃទី23ពីថ្ងៃទី21ដល់ថ្ងៃទី23ខែ6ហ្នឹងគឺលោកអ្នកនឹងលក់របស់ដាច់ហើយហើយសួរថាលក់អីដាច់ខ្ញុំអត់ដឹងដែរប៉ុន្តែដឹងថាលក់ដាច់អញ្ចឹងអ្វីដែលលោកអ្នកចង់លក់សូមឲ្យលក់ដាច់ដូចបំងពងប្រាថ្នាណាបងប្អូនណាបាទហើយលោកអ្នកដែលកើតឆ្នាំថោះទៀតចុងខែលោកអ្នកដែលកើតឆ្នាំថោះចុងខែបាទចុងខែមានគេសងលុយណាបងប្អូនណាបាទចុងខែមានគេសងលុយប៉ុន្តែតិចច្រើនខ្ញុំអត់ដឹងទេណាបងប្អូនណាបាទប៉ុន្តែដឹងថាចុងខែគឺមានគេសងលុយអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះចុងខែលោកអ្នកមានគេសងលុយហើយអញ្ចឹងសងច្រើនសងតិចអាហ្នឹងយើងអត់ដឹងប៉ុន្តែដឹងថាមានគេសងលុយអញ្ចឹងខ្ញុំសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់បាទលោកអ្នកដែលកើតឆ្នាំថោះទាំងអស់ណាសូមឲ្យលោកអ្នកមានលៀបមានជ័យហើយមានគេសងលុយនៅចុងខែហ្នឹងខែអីទៅខែហ្នឹងបាទគឺខែ6ឲ្យគេសងលុយអញ្ចឹងអ្នកណាចាប់ពាក់លុយអ្នកឆ្នាំថោះទាំងអស់សូមសងលុយគេទៅហើយអ្នកណាដែលចាប់ពាក់លុយគេសងគេទៅណាកូនណាហើយបើអត់អីជាប្រាប់គេត្រង់ណាកុំឲ្យអាអ្នកដែលមានលុយឲ្យគេខ្ចីហើយថោកទៅទីហើយគេមិននិយាយរាល់ទៀតណាអ្នកខ្លះចាប់ពាក់លុយគេគេចវិញតែបើគ្មានមិនមានយើងប្រាប់គេទៅថាខ្ញុំអត់មានទេឥឡូវហ្នឹងហើយធ្វើម៉េចទៅអីចឹងគេអត់អោនឲ្យហីប៉ុន្តែអ្នកខ្លាំងវារឹកអាចពាក់លុយគេហើយដល់ថ្ងៃសងគេបើអត់មានអត់ប្រាប់គេទេគេចវេះអាហ្នឹងបានគេខឹងណាបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំថោះចុងខែមានគេសងលុយណាសូមជូនពរឲ្យបានសុខសប្បាយសូមជូនពរឲ្យបានកាក់កបសូមជូនពរឲ្យហេងទាំងអស់គ្នាណាបាទឲ្យហេងទាំងអស់គ្នាឥឡូវនេះយើងបន្តមកដល់លោកអ្នកដែលកើតនៅឆ្នាំរោងបាទឆ្នាំរោងរាសីប្រចាំខែមិថុនាឆ្នាំ2024បាទលេខសំណាងរបស់លោកអ្នកដែលកើតឆ្នាំរោងគឺលេខ629លេខ629ណាឆ្នាំរោងណាបាទឆ្នាំរោងលេខសំណាងគឺលេខ629ពណ៌សំណាងពណ៌ទឹកក្រូចបងប្អូនដែលកើតឆ្នាំរោងសូមកុំភ្លេចcomment លេខសំណាងគឺលេខ629ពណ៌សំណាងពណ៌ទឹកក្រូចណាបាទលោកអ្នកកើតឆ្នាំរោងលេខសំណាងលេខ629ពណ៌សំណាងពណ៌ទឹកក្រូចដើមខែលោកអ្នកនឹងមានគេជួយណាលោកអ្នកនឹងមានគេជួយ
ពីព្រោះយើងឆ្នាំរោងដូចខ្ញុំបានជំរាបជូនអញ្ចឹងគឺថាអត់ល្អទេអ្វីអ្វីគ្រប់យ៉ាងអ្នកឆ្នាំរោងមិនថាខែកាលពីខែចាស់កន្លងទៅបាទកាលពីខែ5កន្លងទៅនឹងយើងសឹងតែថាចាយលុយមិនដល់ខែណាយើងរាំងស្ទះមែនតែនយើងរាំងស្ទះមែនតែនបញ្ហាលុយកាក់អញ្ចឹងនៅឆ្នាំរោងគឺលុយកាក់យើងណាបាទគឺលោកអ្នករាំងស្ទះច្រើនណាបាទលោកអ្នករាំងស្ទះច្រើនមែនតែនអញ្ចឹងសូមឲ្យមានគឺយើងពិបាកចិត្តណាស់យើងគិតអីក៏គិតអត់ចេញនៅឆ្នាំរោងសតិបញ្ញាយើងដូចសុញហ្មងគិតអីអត់ចេញណាសម្ពោធតអ្នកមកចំណែនសម្ពោធតអ្នកមកលៀបពណ៌សម្ពោធតអ្នកមកឈ្នាននេះហើយស្ទះគ្រប់កន្លែងហើយអត់ពឹងអ្នកណាអត់បានទេភាសាមួយអ្នកនៅជុំវិញខ្លួននោះភាសាអត់បានទេអត់ប្រយោជន៍ប៉ុន្តែឥឡូវនេះចូលមកដល់ខែ6ភ្លៀមអ្នកកើតឆ្នាំរោងគឺនឹងល្អមកវិញណាបាននឹងល្អមកវិញអញ្ចឹងលោកអ្នកនឹងមានទេវតាមកជួយនឹងមានទេវតាមកជួយអ្នកកើតឆ្នាំរោងដើមខែនឹងមានគេមកជួយហើយអញ្ចឹងបើសិនបើយើងអត់មានការងារធ្វើគេនឹងជួយឲ្យយើងមានការងារធ្វើបើសិនជាយើងរាំងស្ទះគេឲ្យលុយខ្ចីបើសិនជាយើងធ្វើអ្វីមួយមិនចេញនឹងមានគេមកជួយហើយអញ្ចឹងកាលណាតែមានគេមកជួយគឺយើងនឹងល្អគឺយើងនឹងបានកាក់កបគឺយើងនឹងបានរីកចម្រើនហើយណាបាទឆ្នាំរោងឧបសគ្គទាំងឡាយនឹងឆ្លងផុតនៅដើមខែហ្នឹងនឹងមានគេមកជួយណាបាទនឹងមានគេមកជួយអញ្ចឹងយើងមានទុក្ខយើងមានសោកយើងមានភ័យយើងមានលំបាកអីក៏ដោយក៏នឹងមានគេមកជួយដែរដើមខែសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងបាទហើយឆ្នាំរោងដល់ដែរចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី13លោកអ្នកនឹងមានគេលៀបពណ៌នឹងមានគេចំណែនឈ្នាននេះនឹងមានគេនិយាយអាក្រក់ពីយើងណាបងប្អូនណាបាទនឹងមានគេនិយាយអាក្រក់ពូពាក្យថាលៀបពណ៌គឺនិយាយអាក្រក់ហើយយើងអត់អីទេប៉ុន្តែចន្លោះពីថ្ងៃ8ដល់ថ្ងៃ13ហ្នឹងយើងនឹងឮចង់ចង់ឮឮគឺគេនិយាយដើមយើងមកគេលៀបពណ៌យើងមកបាទអញ្ចឹងគឺយើងត្រូវតែត្រៀមជើងការទុកមុនត្រៀមជើងការទុកមុនហ្នឹងមិនមែនថាអូឯងនិយាយដើមអញនិយាយដើមឯងអត់ទេហើយរីកូនអញរីកូនឯងអត់ទេហើយជេរអញជេរឯងអត់ទេណាហើយឌៀមដើមអញឌៀមដើមឯងអត់ទេពាក្យខ្មែរគេថាគ្មានអ្នកណាមួយដែលមិនអាចឆ្លងផុតអំពីការរីកូនការលៀបពណ៌បានទេប៉ុន្តែបណ្ដោយឯងនិយាយឯងនិយាយហត់គឺឯងឈប់និយាយហើយហើយនិយាយឈប់គឺឯងឈប់និយាយហើយណាបាទអញ្ចឹងឯងនិយាយអីនិយាយទៅឯងថាអីថាទៅយើងកុំតបតឲ្យសោះប៉ុន្តែបើសិនជាបងប្អូនទុកម្បានណាបងប្អូននឹងមានគ្រោះកើតឡើងនៅក្នុងចន្លោះថ្ងៃទី8ដល់ថ្ងៃ13ហ្នឹងគ្រោះដោយសារគេធ្វើបាបយើងឧទាហរណ៍ថាគេមកនិយាយដើមយើងគេមកជេរយើងគេមករំលោភបំពានយើងគេមកលៀបពណ៌យើងហើយយើងទ្រាំម្បានយើងទៅតគេគឺអាគេជេរយើងអាគេវាយយើងណាយើងទៅវាយគេវិញយើងទៅជេរគេវិញយើងនឹងប្រែក្លាយទៅជាយើងពីជនរងគ្រោះប្រែក្លាយទៅជាទៅជាអីទៅជាអ្នកដែលត្រូវគេចោទប្រកាន់ថាយើងណាអាក្រក់ទៅវិញណាអញ្ចឹងសទៅជាខ្មៅអញ្ចឹងបងប្អូនហាមដាច់ខាតឆ្នាំរោងពីថ្ងៃទី8ដល់ថ្ងៃទី13អាណានិយាយអីនិយាយទៅអាណាថាអីថាទៅកុំតបតឲ្យសោះហ៊ានតែលោកអ្នកតបតគឺលោកអ្នកនឹងមិនជួបនៅរឿងល្អទេនឹងជួបនៅការចំណែននៅការកែប្រែណាអញ្ចឹងយើងត្រូវយកធម៌តិចធម៌ខន្តីណានិយាយអីនិយាយទៅអាណាថាអីថាទៅកុំខ្វល់ណាបងប្អូនណាបាទអញ្ចឹងកុំខ្វល់អញ្ចឹងសូមបញ្ចប់តែប៉ុណ្្នឹងយើង
យើងឆ្នាំរោងដដែលប៉ុន្តែយើងឲ្យចប់កុំតបតណាចេណាអីអីទៅសុំនិយាយពីឆ្នាំរោងដដែលបាទចន្លោះពីថ្ងៃទី17ដល់ថ្ងៃទី21ចន្លោះពីថ្ងៃ17ដល់ថ្ងៃទី21អ្នកកើតឆ្នាំរោងបាទនឹងលក់របស់ដាច់នឹងលក់របស់ដាច់ណាបងប្អូនណាប៉ុន្តែរបស់ហ្នឹងมันធំហេះតូចទេប៉ុន្តែវាអាចដោះទាល់បានមួយគ្រាពីថ្ងៃ17ដល់ថ្ងៃទី21លោកអ្នកកើតឆ្នាំរោងណាគឺយើងនឹងអាចដោះទាល់បានមួយគ្រាបាទបាទដោះទាល់បានមួយគ្រាណាបងប្អូនណាបាទយើងអាចដោះទាល់បានមួយគ្រាណាបងប្អូនណាបាទអញ្ចឹងពីថ្ងៃទី17ដល់ថ្ងៃទី21អ្នកដែលកើតឆ្នាំរោងហ្នឹងគេថាយើងនឹងលក់នៅរបស់តូចមួយហើយរបស់តូចមួយហ្នឹងវាមើលទៅតូចមែនប៉ុន្តែវាមានគុណចំពោះយើងណាពីព្រោះឥឡូវនេះយើងកំពុងតែទាល់យើងកំពុងតែរាំងស្ទះយើងកំពុងតែខ្វះខាតអញ្ចឹងដល់ពេលដែលពីថ្ងៃ17ដល់ថ្ងៃ21ហ្នឹងយើងលក់របស់ហ្នឹងដាច់វាតូចមែនប៉ុន្តែវាជួយឲ្យយើងរួចខ្លួនមកគ្រាអូម៉ាថាយើងជពាក់ធនាគារយើងត្រូវសងលុយធនាគារមួយខែ500ដុល្លារយើងអត់មានលុយសងទេអញ្ចឹងយើងលក់ស្អីមួយមកបាន600យើងទុកចាយ100យើងបានសងធនាគារអញ្ចឹងយើងរួចបានមកគ្រាដែរទោះបីជាវាមិនបានរួចដល់យូរអង្វែងក៏យើងអាចរួចមកគ្រាដើម្បីយើងនឹងសប្បាយចិត្តដើម្បីយើងនឹងរីករាយដើម្បីយើងនឹងបន្តដំណើររស់ទៅមុខទៀតដែរណាឆ្នាំរោងហើយពីថ្ងៃទី25ដល់ថ្ងៃទី27លោកអ្នកដែលកើតឆ្នាំរោងគឺត្រូវប្រយ័ត្នសុខភាពបាទប្រយ័ត្នសុខភាពហ្នឹងគឺមិនមែនឈឺហើយក៏មិនមែនគ្រុនដែរគឺពីថ្ងៃទី25ដល់ថ្ងៃទី27ហ្នឹងលោកអ្នកដែលកើតឆ្នាំរោងហ្នឹងគឺសូមលោកអ្នកប្រយ័ត្នហ្នឹងគឺប្រយ័ត្នធ្លោះប្រយ័ត្នក្រិចប្រយ័ត្នដួលបាទតមឲ្យបានណាជាពិសេសចាស់ចាស់ជាពិសេសចាស់ចាស់មិនថាចាស់មិនថាក្មេងទេពីថ្ងៃ25ដល់ថ្ងៃ27ហ្នឹងលោកអ្នកត្រូវតែប្រយ័ត្នបន្តិចបើមិនប្រយ័ត្នទេលោកអ្នកអាចដួលហើយអាចធ្លោះជើងអាចក្រិចជើងអាចបាក់អាចបែកដៃជើងណាមួយអញ្ចឹងបើកើតមកហើយបានម្រាមល្អដៃល្អពេញខ្នាតហើយកុំទៅឲ្យដួលកុំឲ្យទៅធ្លោះកុំឲ្យទៅក្រិចបន្តទៀតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងបាទលោកអ្នកដែលកើតនៅឆ្នាំរោងសូមឲ្យលោកអ្នកប្រយ័ត្នហើយចាំពាក្យសម្ដីខ្ញុំចន្លោះពីថ្ងៃទី25ដល់ថ្ងៃ27ពីថ្ងៃ25 26 27ហ្នឹងដើរហៅឲ្យប្រយ័ត្នចុះចដើឲ្យប្រយ័ត្នធ្វើអីក៏ប្រយ័ត្នដែរប្រយ័ត្នដួលប្រយ័ត្នក្រិចឬមួយល្អិលក្នុងកន្ទប់ទឹកអីអីចឹងណាបាទប្រយ័ត្នមែនតើបាទប្រយ័ត្នប្រយ័ត្នឲ្យមែនតើណាបងប្អូនណាបាទសុំជម្រាបជូនលោកអ្នកទាំងប៉ុណ្ណឹងប្រយ័ត្នកុំឲ្យលោកអ្នកល្អិលកុំឲ្យលោកអ្នកដួលក្រិចធ្លោះអីតែក្រិចផ្លោះអាហ្នឹងចូលអំបិលប្រហុកណាអូម៉ារចាស់ហើយរៀងពុកឆ្អឹងហ្មងដួលទៅហ្មងខ្វិនហ្មងអញ្ចឹងថែរក្សាឲ្យមែនតើណាអ្នកដែលបានស្ដាប់ហើយណាហើយឬមួយមានស្វាមីមានពុកម្ដាយអីប្រាប់គាត់ឲ្យប្រយ័ត្នពីថ្ងៃ25ដល់ថ្ងៃ27ឆ្នាំរោងចុងខែ